មីហ្នឹងនឹងកើតអីវាដូរថ្នាំដល់ថ្មីរាប់ផ្លេចហើយ អឺតាំងដាក់ប្រែមកនេះរោគរ៉ា អូយរឿងរងដាក់មែនតើតើ អឺតែមីតែមីមានថ្នាំដល់ថ្មីមួយរីកកំណត់អាយុមីសហករណ៍ឲ្យល្អសិនមើលបើសិនជាបានខំរជួយថា ចាំមើលខ្ញុំសាកប្រើមើលបើវាមិនមិនចាំខ្ញុំប្រាប់តាមនោះទៀតណា OK សួរសួស្តីអ្នកនរគ្នានាងខ្ញុំឈ្មោះវណ្ណៈនីតិ នាងខ្ញុំឈ្មោះសុកសូលីដានាងខ្ញុំឈ្មោះសុងគឹមឡាង ពួកយើងជាបេក្ខជនមកពីក្រុមទី5ពួកយើងពិតជាមានអារម្មណ៍រំភើបនិងរីករាយជាខ្លាំងដែលក្លាយទៅជាបេក្ខជនក្នុងការប្រកួត NPC ឆ្នាំ2026នេះហើយការប្រកួតនេះផងដែរគឺជាឱកាសដ៏ល្អសម្រាប់ការបញ្ចេញនូវគំនិតថ្មីៗក៏ដូចជាការប្រកួតប្រជែងទៅលើខ្លួនឯងនិងជាមួយនឹងឯកភាពផ្សេងៗទៀតនិងការយល់ដឹងរៀនសូត្រពីចំណេះជំនាញនិងការកែច្នៃផ្សេងៗពីយុវជនផ្សេងៗទៀតផងដែរ ហើយផលិតផលរបស់យើងមានឈ្មោះថា Herbal Toothpaste Herbal Toothpaste យើងផលិតចេញពី essential oil របស់ស្លឹកគ្រៃដែលមានផ្ទុកនូវ active ingredient ឈ្មោះថា Cetrol ដែលមានអត្ថប្រយោជន៍ក្នុងការកម្ចាត់បាក់តេរីបំបត្តិការស្រាវធ្មេញជួយឲ្យខ្យល់ដង្ហើមស្រស់ស្រាយនិងមានអត្ថប្រយោជន៍ផ្សេងៗទៀត ចឹងចំពោះអត្ថប្រយោជន៍ដែលយើងទទួលបានពីការប្រកួតនេះគឺយើងទទួលបានច្រើនខ្លាំងមែនទែនជាពិសេសគឺទៅលើការអាននិងការ research ទៅលើ article ថ្មីថ្មីៗមិនត្រឹមតែប៉ុណ្ណោះយើងបានស្គាល់នៅ active ingredient ជាច្រើនដែលមាននៅក្នុងរុក្ខជាតិហើយយើងក៏ទទួលបានបទពិសោធន៍ថ្មីថ្មីៗទៅលើការកែច្នៃផលិតផលការគ្រប់គ្រងបញ្ជីទៅលើ business មួយហើយក៏ដូចជាការធ្វើការងារជាក្រុមផងដែរអញ្ចឹងចំពោះការប្រកួតនេះគឺបានរៀបចំឡើងដោយសាកលវិទ្យាល័យពុទ្ធិសានិងគាំទ្រដោយសហគ្រិនខ្មែរហើយការប្រកួតនេះនឹងប្រារព្ធឡើងនៅថ្ងៃទី29ខែសីហាឆ្នាំ2026នៅមជ្ឈមណ្ឌលអភិវឌ្ឍធុរកិច្ចអញ្ចឹងកុំភ្លេចជួបគ្នាទាំងអស់គ្នាណាbye bye.